វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃ។ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ។ តម្រុយឆ្នោតខ្មែរនៅថ្ងៃនេះ គឺថ្ងៃទី8ខែធ្នូឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី Admin មានលេខ43 61 84 26សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមិនមាន2គ្រាប់គឺអូសខ្ទង់80និង20សម្រាប់3លេខគឺ Admin មាន2គ្រាប់ផងដែរគឺមានលេខ454គុណ323គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពលពុកម៉ែបងប្អូនដែលយកលេខខាង Admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពលពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។